ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចេញវីដេអូមួយឬក្នុងវីដេអូនេះចង់ជម្រាបបងប្អូនថាអ្នកកញ្ញាសូរិតាហ្នឹងគឺគាត់បានមកជ្រៀងនៅបតបតអីនេះអូនដល់បងណាអូនដល់បងណាណាស់ហើយរបស់បតហ្នឹងនិពន្ធដោយណាគ្រូសាមីថៃអូបងសាច់ថៃហ៎តែចង់និយាយថាមុននឹងចូលជ្រៀងសូមជម្រាបបងប្អូនដែរយើង Channel របស់ច័ន្ទសូរិតានេះមានជនណាមកលួចទៅហើយជនមកលួចតែយើងឆ្ងល់ដែរដល់ពេលនេះចាំលួចក៏ដាល់យកបងមួយកន្លះបងមួយកន្លះមកដល់ពេលលត់មកវិញក៏ត្រូវតាក់តងជាមួយពល Channel នេះវាមាននៅក្នុងខ្ញុំតើផងវាមាននៅក្នុង laptop គាត់ផងហើយមាននៅក្នុងទូរស័ព្ទទៀតបើតែចឹងវា alert មកហើយតាក់ទងទៅក៏អត់បានតែម៉ោង1កន្លះយប់តាក់ទងហើយទៅជួយណាមមកហ្នឹងដូរ password ដូរអីទៅហើយបិទទាំង step ទី3ទាំងអីមកទៀតណាបិទអត់ឲ្យយើងវាយចូលបានចឹងក៏ក្នុងការបាត់នេះការ hack នេះបើសិនជាបងប្អូនយើងជាអ្នកគ្រប់គ្រងរបស់គាត់ហើយចောက်បានរបស់គាត់នឹងបែរថាចោតបងប្អូនបងប្អូនតែគាត់ថាក៏ឡោមមកក៏មានអ្នកលួចចម្រៀងក៏ឡោមមកក៏មានអ្នកលួចនៅការធ្វើសូរបស់គាត់ចឹងណាហើយលួចដល់ពេលនេះថ្ងៃនេះគឺលួចប៉ាត់ទាំង Channel បន្តទៅ password បាទបងប្អូនណាដែលបានយកតែក៏សុំណាសុំឲ្យមកវិញមកចឹងហើយទី2បងប្អូនខាងយើងហៅបងអូយើងដែលមានទេវកោសលខ្ពស់ក្នុងការជួយយកទៀនយកវិញបានហ្នឹងក៏សូមជួយនេះបាទតាមការខមមិនក្នុងវីដេអូនេះចឹងណាពីបសន្ធជាវាវាទៅមុខទៅគឺភាពល្បីរបស់គាត់វាតែល្បីចឹងចង់យកឲ្យតែតោងរបស់គាត់ហ្នឹងច្រើនណាគាត់អាចារ្យសូរិតានឹងប្រមាណអ្នកចារ្យសូរិតាចារ្យសូរិតាឯងមានអារម្មណ៍មិនដល់ពេលគេលួចអីចឹងទៅអត់ដឹងនិយាយទេស្ដាយលេងមួយថ្ងៃផងចង់20វីដេអូដល់ពេលយកមិនដឹងថាគាត់អង្គុយលុបក៏ហត់ទៅដល់ទៅវាលឺថាដូចអត់មានដឹងថានឹងបានវិញអត់ផងព្រួយតគេលួយហើយគេយកខុសបានហើយនឹងលួយហើយតែផុសតែផុសមកខ្ញុំទៅជិតខ្ញុំដាក់ឲ្យបងប្អូនចូលមើលក្នុងវីដេអូរបស់គាត់ណោះនៅក្នុង Channel របស់គាត់ណាផុសហើយបែបជនបរទេសហ្នឹងផុសធ្វើមិនដាក់ជាផ្លែឈើជាអីចឹងគេបែបជាជនបរទេសនៅក្រៅប្រទេសលួយខ្ញុំដឹងហើយមិនដឹងជា Channel គាត់ monetize ហើយបាទ monetize ហើយមិនរីកដល់ហើយតែបងប្អូនដែលមានទេពកោសលពោះក្នុងការចូលយកវិញបានជួយយកផងហើយត្រូវការ Channel ត្រូវការអីចាំការសូរិតានេះគាត់ទៅលាក់ទៅឲ្យ Channel គាត់អញ្ចឹងគាត់ធ្វើចុះតែគាត់ត្រូវធ្វើឡើងវិញទៅដល់វិញប៉ុន្តែគាត់នេះចឹងខ្ញុំសន្យាថាធ្វើរយៈពេលខ្លីឲ្យបាននឹងចេញជា Channel មួយទៀតហើយបើសិនជា Channel នេះយកបានតិចទៀតនឹងចេញ Channel ថ្មីមួយទៀតហើយសូមឲ្យបងប្អូនជួយគ្រប់គ្រងចឹងបន្តទៀតចឹងណាហើយ Channel នេះគឺអត់ទាន់បានបង្កើតទេតែត្រៀមបង្កើតហើយចឹងថ្ងៃនេះគឺថតបតនេះសិនចឹងណាបាទនេះអូនដល់បងណាណាបងនឹងលើថាណែនេះអាយដំណានេះពុនក៏រត់ទៅលះឲ្យយូរដែរប៉ុន្តែគឺយើងប្រដៅលពលច្រើនហើយប្រហែលថ្ងៃហ្នឹងបាត់មុខបាត់ផែមអាទិត្យហ៎តែបាត់តែអត់ឃើញមកសិនយូរណាស់ដល់សួរថាឈឺវាឈឺខ្មិចជាហ៎ជាហ្នឹងជាហើយប៉ុន្តែរយៈពេលបាត់ទៅថាឈឺខ្មិចនេះមកនឹងបាទឈឺក៏ជាគាត់ត្រូវការព្យាបាលអញ្ចឹងណា
จะบอกได้ดาเขามาติดเกาะจะมาเคลียร์ก็ได้เจ้าจ้าเชียวหมอเชียวหมอเชียวหมอก็เรื่องไหนคอมากแต่ไม่ได้มั้งสั่ง